Chẳng muốn đường dương chiên từ đó ca pra kể ra sắp đẹp phé dương mà mới lòng pi ca bằng bay kể ra sắp này từng ác nè chúng tiếp xu này từng ác nè chúng bắt mua hay rồi khá xong pha có một căn video được SALA lớn French trong mình chia prap này từng ác nè thá trong SALA lớn French cứ chia page muối trong côน้องใจđùm lết bắt bị sót trong đẹp đắng nâng còn lư trong ca sẽ xa bị xa bà rằng chẳng person mình này từng ác nè mấy này từng ác nè ai chỗ từ trong YouTube channel rồi SALA lớn French để đã bị subscribeហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងចំពោះនៅក្នុងវីដេអូនេះដែរខ្ញុំនៅបង្ហាញអ្នកទាំងអស់គ្នាអំពីការបំបែកហើយនឹងការប្រើប្រាស់កិរិយាសព្ទមួយទៀតដែលមានសារៈសំខាន់នៅក្នុងភាសាបារាំងដែលយើងប្រើប្រាស់ញឹកញាប់នៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងគឺកិរិយាសព្ទ faire le verbe faire អញ្ចឹងចំពោះកិរិយាសព្ទ faire នេះដែរគឺយើងចាត់ចូលទៅក្នុងកិរិយាសព្ទក្រុមទី3អញ្ចឹងខ្ញុំចង់បើកវងកញ្ចក់បន្តិចចំពោះវេយ្យាករណ៍នៅក្នុងភាសាបារាំងទាក់ទងអំពីការបំបែកកិរិយាសព្ទអញ្ចឹងកិរិយាសព្ទនៅក្នុងភាសាបារាំងគឺយើងមានបែងចែកជា3ក្រុមទី1គឺមានកន្ទុយ er ក្រុមទី2គឺកន្ទុយ er ចំណែកឯក្រុមទី3គឺជាប្រភេទកិរិយាសព្ទដែលមានកន្ទុយចម្រុះ er គឺចំពោះ verbe aller ហើយមានកន្ទុយ er កន្ទុយ oer កន្ទុយ oer ហើយនិងកន្ទុយ er អញ្ចឹងខ្ញុំបានធ្វើវីដេអូទាក់ទងអំពីការបំបែកកិរិយាសព្ទក្រុមទី1ហើយនិងក្រុមទី2រួចមកហើយអញ្ចឹងមានន័យថាក្រុមទី1ហើយនិងក្រុមទី2នៅក្នុងភាសាបារាំងគឺយើងមានក្បួនក្នុងការបំបែកដែលយើងមានទម្រង់ត្រឹមត្រូវក្នុងការបំបែកកិរិយាសព្ទទាំងពីរក្រុមហ្នឹងប៉ុន្តែដោយឡែកនៅក្នុងក្រុមទី3គឺជាកិរិយាសព្ទដែលវាមានលក្ខណៈប្រែប្រួលគេហៅថា les verbes irréguliers គឺជាកិរិយាសព្ទប្រែប្រួលអញ្ចឹងមានន័យថាគឺក្រុមទី3ហ្នឹងយើងអត់មានក្បួនក្នុងការបំបែកទេអញ្ចឹងដូចមានបងប្អូនខ្លះគាត់ចោទជាសំណួរសួរខ្ញុំថាលោកគ្រូចុះកិរិយាសព្ទក្រុមទី3គឺយើងបំបែកយ៉ាងម៉េចអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់ថាចំពោះកិរិយាសព្ទក្រុមទី3យើងអត់មានក្បួនក្នុងការបំបែកទេអញ្ចឹងកាលណាយើងឃើញកិរិយាសព្ទមួយគឺយើងត្រូវចំណាំមួយឃើញមួយចំណាំមួយអញ្ចឹងមុននឹងយើងឈានទៅដល់ការប្រើប្រាស់កិរិយាសព្ទ verbe faire យើងមកមើលអំពីការបំបែកកិរិយាសព្ទនេះទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាឃើញក៏អត់ចំពោះការបំបែកកិរិយាសព្ទមួយនេះគឺវាមានលក្ខណៈប្រែប្រួលអញ្ចឹងពី je រហូតដល់ il elle avec s គឺការបំបែកអត់ដូចគ្នាទេសូម្បីតែកន្ទុយរបស់វាក៏មិនមែនជាកន្ទុយក្រុមទី1ហើយក៏មិនមែនជាកន្ទុយក្រុមទី2ដែរអញ្ចឹងមានន័យថាកិរិយាសព្ទក្រុមទី3គឺយើងឃើញមួយគឺយើងត្រូវតែចំណាំមួយអញ្ចឹងយើងមកអានកិរិយាសព្ទ verbe faire ដែលយើងបំបែកជា temps présent អញ្ចឹងមានន័យថា le verbe faire au temps présent គឺយើងបាន je fais tu fais il elle on fait il elle on fait nous faisons vous faites il avec s elle avec s font il avec s elle avec s font អញ្ចឹងឥឡូវនេះយើងមកអាន verbe faire នេះឡើងវិញទាំងអស់គ្នា je fais tu fais il elle on fait nous faisons vous faites il avec s elle avec s font អញ្ចឹងបន្ទាប់ពីយើងបានការបំបែកកិរិយាសព្ទនៃ verbe faire នេះហើយឥឡូវនេះយើងនាំគ្នាទៅមើលអំពីរបៀបនៃការប្រើប្រាស់កិរិយាសព្ទ verbe faire នេះទាំងអស់គ្នាអញ្ចឹងចំពោះ verbe faire នេះដែរគឺយើងបកប្រែថាធ្វើអញ្ចឹងចំពោះធ្វើនេះដែរគឺយើងធ្វើសកម្មភាពអញ្ចឹងបានខ្ញុំដាក់ត្រង់ចំណុចនេះដែរយើងថា faire បូកជាមួយនឹង activité អញ្ចឹងមានន័យថាកិរិយាសព្ទនៃ verbe faire បូកជាមួយនឹងសកម្មភាពផ្សេងមានអីខ្លះដូចជាហែទឹកធ្វើកីឡាហាត់ប្រាណលេងតន្ត្រីគូរូកអាហ្នឹងគឺសិតតែជាសកម្មភាពហ្នឹងហើយអញ្ចឹងមានន័ยថាកិរិយាសព្ទនៃ verbe faire គឺយើងអាចប្រើប្រាស់បានជាមួយនឹងសកម្មភាពទូទៅអញ្ចឹងចំណុចទី1របស់យើងគឺយើង faire de la ហ្នឹងហើយអញ្ចឹងចំពោះ verbe faire នេះដែរគឺយើងប្រើប្រាស់ជាមួយនឹង active partitive អញ្ចឹង active partitive ដូចខ្ញុំបានបង្ហាញកាលពីវីដេអូមុនអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube channel របស់ SALA Learn French ដោយស្វែងរកវីដេអូទាក់ទងអំពីការប្រើប្រាស់ active partitive អញ្ចឹង active partitive មានអីខ្លះគឺមាន lui de la de l'apostrophe ហើយនិង de អញ្ចឹងចំណុចទី1របស់យើងគឺយើងមាន faire បូកជាមួយនឹង de la អញ្ចឹង de la នេះដែរគឺយើងប្រើប្រាស់ជាមួយនឹង non féminin អញ្ចឹងមានន័យថាគឺយើងប្រើប្រាស់ជាមួយនឹងនាមភេទស្រីប៉ុន្តែនាមក្នុងន័យនេះមិនមែនជានាមទូទៅទេណាគឺជានាមតាក់ទងជាមួយសកម្មភាពយើងមិនអាចបាននិយាយបានថាខ្ញុំធ្វើអីឧទាហរណ៍តឡានអញ្ចឹង je fais de la voiture ក៏អត់បានទេមិនមែនមានថាខ្ញុំធ្វើឡានទេព្រោះឡានវាមិនមែនជាសកម្មភាពទេអញ្ចឹងគឺយើងត្រូវតែចាំបាច់ដឹងថាចំណុចរបស់យើងនេះគឺយើងនិយាយអំពីសកម្មភាពអញ្ចឹងយើងបានឧទាហរណ៍របស់យើងគឺយើងបាន je fais de la natation អញ្ចឹងយើងមើល de la នៅពីក្រោយរបស់វាគឺ natation មានន័យថាគឺជាហែលទឹកគឺជាប្រភេទកីឡានៃការហែលទឹកអញ្ចឹងវាដើរតួជានាមភេទស្រី
chẳng hay bàn dương so sẽ thá je fais de la natation dương mà ai này dây bán thá je fais du natation bàn tề cứ khó ai chấm nói tivi bao dương cứ cái thá il fait de la danse il fait de la danse chẳng chấm pua danse đào tua chí phết phết sấy la danse chẳng mình ha rô bám cà râm rê chỉ chẳng á nó cứ chia sẻ cam phiệp môi đài chẳng chấm nói gì đấy mình ha quạt nó cứ ròm sẻ cam phiệp để cắt trâu chết cứ tẹt tông cho môi nó cà ròm là ngày il fait de la danse là ngày ưu thọ thằng này khai chẳng cắt trâu chết phơ ròm zumba zoom ấy chẳng dương cả anh vậy bật thà il fait de la danse ai chấm nói chi bay bao dương cái thà nous faisons de la peinture nous faisons de la peinture chẳng peinture cứ đào tua chỉ niêm phết phết sấy cứ cái thà la peinture cứ công nu cả cu ấy đó nó cứ chia sẻ cam phiệp môi đài chẳng bàn dương thà nous faisons de la peinture cứ bộ dương phơ cá cu nous faisons de la peinture je fais de la peinture là ngày chẳng cứ tẹt tông ông pi sạ cam phiệp chẳng tẹt tông với sạ cam phiệp xem tiết chỉ tràn đài mà mình hay sạ cam phiệp mình tại bay bàn đăng tề cứ miền tràn tiền chẳng ngày lầnนี้dương mà mơ chấm nói tp được bao dương chấm nói tp cứ dương thá lừa Verbe faire đuôi chẳng này tụi khi đăng hái thao chấm bộ active participe đuôi nóคือmỏ ông pi đỡ bốc chấm mũi năng lờ chẳng được trongភាសាបារាំងគឺអត់មានđỡ lờទេđỡ bốc chấm mũi năng lờគឺចេញđuôi chẳng miền này thà faire đuôi bốc chấm mũi năng non masculin cứ chỉ niêm activité phết pro ai dòm là bao nhiêu những bán je fais du yoga chẳng miền này thạc nhóm hát yoga chẳng này tụi khi khơi những yoga níคือmáu ông pin niêm phết pro cứ dương tha lơ yoga giờ hai bàn dương trong này níคือdương pra active cái là đùi je fais du yoga ai trong đó mỗi tiền elles font du sport chẳng miền này thá bộ niếng hát kỳ lạ elles font du sport bộ niếng hát kỳ lạ je fais du sport trong hát kỳ lạ chẳng sport cứ miền này thá kỳ lạ đại đa tú ông chỉ niêm phết pro le sport chẳng hai bàn dương pra đùi elles font du sport ai trong đó chỉ bay bao dương cứ dương mới dương thá vous faites du rugby chẳng chấm po rugby này đấy cứ đa tú chỉ niêm phết pro le rugby chẳng rugby miền này tháคือchiaประเภทกีฬา rugby ประเภทដូចជាបាល់អោបបាល់អីដែលយើងបោះទៅអោបមកណាអញ្ចឹងមានន័យថាអ្នកលេងយុគ rugby ណាឬមួយក៏អ្នកធ្វើ rugby បើយើងបកដូចថា Verbe faire យើងមិនបកថាធ្វើអញ្ចឹងក្នុងន័យនេះយើងមិនមានន័យថាអ្នកឯងធ្វើ rugby ទេអញ្ចឹងមានន័យថាអ្នកលេង rugby អញ្ចឹង rugby ដើរតួជានាមភេទប្រុសអញ្ចឹងហើយបានជាចំណុចនេះយើងប្រាប់ du ចាឥឡូវនេះយើងមកមើលចំណុចទី3របស់យើងចំណុចទី3របស់យើងថា faire de à l'apostrophe faire de à l'apostrophe plusบวกជាមួយនឹង non masculin ou féminin commençant par une voyelle អញ្ចឹងមានន័យថា faire de à l'apostrophe បូកជាមួយនឹង non បូកជាមួយនឹងនាមសកម្មភាពភេទប្រុសឬមួយក៏ភេទស្រីដែលផ្ដើមឡើងដោយស្រៈអញ្ចឹង commençant ប្រែថាចាប់ផ្ដើមអញ្ចឹងមានន័យថាឲ្យតែយើងឃើញពាក្យតាក់ទងជាមួយនឹងសកម្មភាពដោយផ្ដើមឡើងដោយស្រៈយើងកុំខ្វល់ថាពាក្យនោះជាភេទប្រុសឬមួយក៏ភេទស្រីយើងដាក់ de à l'apostrophe ទៅយ៉ាងឧទាហរណ៍ដូចជា je fais de l'escalade អញ្ចឹងអ្នកទាំងអស់គ្នាមើលមកពាក្យ escalade នេះគឺផ្ដើមឡើងដោយស្រៈអញ្ចឹងកាលណាពាក្យដែលផ្ដើមឡើងដោយស្រៈតាក់ទងជាមួយនឹងសកម្មភាពគឺយើងប្រើ de à l'apostrophe អញ្ចឹងហើយបានយើងបាន je fais de l'escalade អញ្ចឹងមានន័យថាខ្ញុំធ្វើកីឡាឡើងភ្នំអារៀបដូចយើងឡើងជញ្ជាំងឡើងអីខ្ញុំឡើងជញ្ជាំងឡើងអីឡើងភ្នំខ្ពស់តោងឡើងអីចាអានេះយើងហៅថា je fais de l'escalade ហើយឧទាហរណ៍ទី2របស់យើង tu fais de l'équitation អញ្ចឹង équitation ក៏ដោយអ្នកទាំងអស់គ្នាឃើញផ្ដើមឡើងដោយស្រៈអញ្ចឹងហើយបានយើងប្រើ de à l'apostrophe je fais de l'équitation មានន័យថាយើងលេងកីឡាជិះសេះ équitation គឺយើងជិះសេះអាប្រភេទដូចយើងទៅជិះសេះឆ្វែលក្រុងឆ្វែលអីអញ្ចឹងទៅអាហ្នឹងគឺយើងប្រើពាក្យថា l'équitation អញ្ចឹងឥឡូវនេះយើងមកមើលចំណុចទី4របស់យើងចំណុចទី4របស់យើងថា faire de បូកជាមួយនឹង non pluriel អញ្ចឹងមានន័យថាយើងប្រើប្រាស់ faire de បូកជាមួយនឹងនាមពហុវចនៈពីព្រោះថាតាក់ទងជាមួយសកម្មភាពមួយចំនួនយើងមិនអាចប្រើប្រាស់ឯកវចនៈបានទេគឺចាំបាច់ត្រូវឲ្យយើងធ្វើការប្រើប្រាស់ clear នឹងទម្រង់នឹងជាទម្រង់ពហុវចនៈអញ្ចឹងឧទាហរណ៍ដូចជា clear ទាំង3ដែលខ្ញុំឧទាហរណ៍នេះគឺយើងថា je fais des courses អញ្ចឹងមានថាខ្ញុំដើរផ្សារហ្នឹងហើយអញ្ចឹង des courses មានថាយើងទៅដើរផ្សារទិញអីវ៉ាន់ទិញអីអញ្ចឹងអាហ្នឹងគឺយើងចាំបាច់ត្រូវតែប្រើ des ប្រើ pluriel ឯចំណុចមួយទៀត il fait des promenades អញ្ចឹងមានន័យថាគាត់នឹងដើរលេង
promenade នឹងគឺជាការដើរកំសាន្តដើរអីអញ្ចឹងណាអញ្ចឹងក៏យើងប្រើ day ដែរហ្នឹងហើយអញ្ចឹងយើងមើលអា clear នេះគឺយើងប្រើ day អានេះគឺយើងប្រើ day ដែរឯចំណុចទី3របស់យើង elle fait des soins de beauté elle fait des soins de beauté អញ្ចឹងមានន័យថានាងធ្វើការកែសម្ផស្សអញ្ចឹង soins de beauté នេះប្រែថាការថែរក្សាសម្ផស្សអញ្ចឹងបើយើងបកឲ្យចំមកប្រែថាគាត់នឹងទៅធ្វើការកែសម្ផស្សអញ្ចឹងយើងមើលក៏យើងប្រើ des soins de beauté គឺយើងមិនអាចប្រើថា elle a fait des soins de beauté យើងមិនអាចដាក់ clear ហ្នឹងទៅជា clear ឯវចនៈបានទេចាំបាច់ត្រូវតែប្រើ des នៅក្នុង clear ហ្នឹងអញ្ចឹងឥឡូវយើងមើលចំណុចមួយទៀតដែលជាចំណុចរសើបដែលអ្នកទាំងអស់គ្នាត្រូវទៅធ្វើការចំណាំអញ្ចឹងឃើញខ្ញុំដាក់នៅក្នុងត្រង់នេះខ្ញុំដាក់ថា attention attention អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែធ្វើការប្រុងប្រយ័ត្នជាពិសេសគឺនៅ à la forme négative à la forme négative គឺនៅក្នុងទម្រង់បដិសេធពីព្រោះឧទាហរណ៍ដែលខ្ញុំបានលើកទាំងអស់នៅខាងលើគឺជាឧទាហរណ៍តាក់ទងជាមួយនឹងទម្រង់ស្របចុះបើសិនជា clear ដែលយើងប្រើ verbe faire តាក់ទងជាមួយនឹងទម្រង់បដិសេធវិញតើយើងមានការប្រែប្រួលឬអត់អញ្ចឹងយើងមកមើលទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាឃើញឧទាហរណ៍ទី1របស់យើងថា je fais du sport je fais du sport អញ្ចឹងមានន័យថាខ្ញុំហាត់កីឡាអញ្ចឹងអ្នកទាំងអស់គ្នាឃើញ clear ស្របគឺយើងប្រើ du je fais du sport ប៉ុន្តែនៅពេលដែលយើងបំលែង clear នឹងទៅជា clear បដិសេធវិញយើងថា je ne fais pas de sport je ne fais pas de sport អញ្ចឹងអ្នកទាំងអស់គ្នាឃើញទម្រង់បដិសេធគឺយើងត្រូវតែយក ne pas នេះយកមកជំនួយដែលដាក់នៅសងខាងកិរិយាសព្ទអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានសិក្សាឬមួយក៏មើលវីដេអូរបស់ខ្ញុំតាក់ទងអំពីការប្រើប្រាស់ទម្រង់បដិសេធអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel ដើម្បីស្វែងរកវីដេអូតាក់ទងអំពីការប្រើប្រាស់ទម្រង់បដិសេធនៅក្នុងភាសាបារាំងអញ្ចឹងកាលណា clear មួយនេះជាទម្រង់បដិសេធ ដូចនេះវាបំលែងទៅជា de អញ្ចឹងតាក់ទងជាមួយនឹង active partitive ដូចជា du de la de l'apostrophe de អញ្ចឹងកាលណា clear បដិសេធគឺយើងបំលែងទៅជា de ទាំងអស់អញ្ចឹងយើងមិនអាចនិយាយបានថា je ne fais pas du sport je ne fais pas du sport clear ហ្នឹងគឺខុសអញ្ចឹងដាច់ខាតយើងត្រូវតែប្រើ je ne fais pas de sport ឧទាហរណ៍ទី2របស់យើង elle fait de la natation elle fait de la natation អញ្ចឹងមានន័យថាគឺនាងនឹងហែលទឹកតែតើនឹង je fais de la natation ហ្នឹងគឺលក្ខណៈដូចជាកីឡាហែលទឹកអញ្ចឹងហ្នឹងហើយអញ្ចឹងយើងឃើញ clear មួយនេះគឺយើងប្រើ de la ដោយសារតែ natation គឺជា la natation ជានាមភេទស្រីប៉ុន្តែកាលណា clear នឹងបំលែងទៅជា clear បដិសេធវិញគឺយើងបាន elle ne fait pas de natation elle ne fait pas de natation អញ្ចឹងមានន័យថានាងអត់ធ្វើកីឡាហែលទឹកទេអញ្ចឹងមានន័យថាកាលណា clear ស្របមាន de la clear បដិសេធគឺយើងបំលែងទៅ de យើងមិនអាចនិយាយបានថា elle ne fait pas de la natation គឺអត់បានទេអញ្ចឹងចំពោះការបំបែកកិរិយាសព្ទ verbe faire ហើយនឹងការប្រើប្រាស់នៅក្នុងវីដេអូនេះគឺត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចប្រើប្រាស់កិរិយាសព្ទមួយនេះបានយ៉ាងត្រឹមត្រូវអរគុណចំពោះការចំណាយពេលវេលាក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup au revoir